អង់គ្លេសឡើងទៅជួបអេស្ប៉ាញវគ្គផ្ដាច់ព្រាត់នៅយប់ថ្ងៃអាទិត្យនេះហើយអង់គ្លេសគឺជាក្រុមបណ្ដាលឈ្នះពានសោះនៅក្នុងព្រឹត្តិការណ៍យូរ៉ូស្របពេលដែលអេស្ប៉ាញឈ្នះយូរ៉ូនេះរហូតដល់3សម័យបាទសូមជំរាបសួរបងប្អូនដែលគាំទ្របាល់ទាត់ជាពិសេសបងប្អូនដែលគាំទ្រអេស្ប៉ាញនិងគាំទ្រអង់គ្លេសឥឡូវនេះគឺរយៈពេល1ខែពេញជិតដល់ទីបញ្ចប់ហើយដោយអេស្ប៉ាញត្រូវជួបនឹងអង់គ្លេសបន្ទាប់ពីអង់គ្លេសបានយកឈ្នះហូឡង់នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កាវីយុមិញដែលបាល់មួយគ្រាប់ចុងមោងរបស់អូលីវ៉ាត់គីនសូមរំលឹកការលេងរបស់អង់គ្លេសយុមិញបាទយើងឃើញថាវគ្គទី1នៅពេលដែលបាទ Xavi Simon គេទាត់បញ្ចូលទីតដើមបាល់បានពី Declan Rice ហើយទាត់បញ្ចូលទី Pickford មិនមានឱកាសក្នុងការចាប់ទេព្រោះបាល់នឹងស្អាតពេកប៉ះចុងដៃបាទលើចុងដៃ Pickford បន្តិចមិនប៉ះទេបាទហើយបន្តមកទៀតគឺពេលនឹងទីដល់ជំរងចម្រាស់ប៉ុន្តែដល់បាល់នឹងគឺពិនិត្យឃើញបាទពិនិត្យឃើញ VAR ទៅឃើញថា Dumfries នឹងគាត់លេងប្រកបដោយគ្រោះថ្នាក់នៅក្នុងតំបន់បាទប្រអប់ទីរបស់ខ្លួននឹងដែលធ្វើឲ្យ Harry Kane រៀងលបោះប៉ាំងខ្ញោចជើងផងទៅក៏ទទួលបាល់ពេលនឹងទីបាទ11ម៉ែត្របាទបាល់11ម៉ែត្រហើយក៏ Dumfries ក៏បានកាត់លឿងមួយអញ្ចឹងក៏ Harry Kane បានទាត់បាល់ស្មើទៅប៉ុន្តែបន្ទាប់ពីនាទីទី18និយាយរួមទៅតាំងពីនាទីទី8រហូតដល់18រហូតដល់ចប់វគ្គទី1គឺអង់គ្លេសគឺបិទសឹងតែអត់ឲ្យហូឡង់ចេញបាល់ទេមានបាល់តែមួយជ្រុងគត់ដែល Dumfries គឺតែតបាល់ហ្នឹងគឺបុកនឹងរបារទីខាងលើក្រៅពីហ្នឹងគឺបាល់អង់គ្លេសគ្របសឹងតែបាត់តារាងលេងហើយសម្រាប់វគ្គទី1សម្រាប់វគ្គទី2វិញបងប្អូនដែលបានទស្សនាបាទបាញ់មើលឃើញវគ្គទី2ក៏អង់គ្លេសចាប់ដើមដំបងក៏ល្អដែររហូតដល់នាទីទី75 76បានអង់គ្លេសរៀងតលាក់បន្តិចហើយបាទអំឡុងពេលចុងម៉ោងនាទី7ជាងអីហ្នឹងគឺអង់គ្លេសក៏មានគ្រាប់បាល់បាទគឺមួយគ្រាប់ប៉ុន្តែបាល់នឹងអកសឺទេគ្រាប់បាល់របស់សាកាអកសឺហ្នឹងគឺអកសឺមិនតិចទេបាទខៃវ៉ូកឺក៏ចេញផុតបន្តិចហើយក៏បោះបញ្ជូនឲ្យសាកាអញ្ចឹងគឺបាល់នឹងអកសឺបន្តិចអញ្ចឹងខ្ញុំបាទរំលឹកការលេងយប់វិញគេលោកបងប្អូនបានទស្សនាបាទហ្នឹងគឺខ្ញុំនិយាយពីបាល់ចុងម៉ោងអត់ហ្សើហើយបើនិយាយពីវគ្គទី1បាទមិញអត់បាននិយាយបាទ Phil Foden គេមានឱកាសបាទ3លើកបាទកាសម្ដងគឺសង្គ្រោះបានដោយអ្នកចាំទីហូឡង់កាសមួយទៀតនេះគឺទាត់ពីមុខដំបូលទូកដែលធ្លាប់ជាប់ទាត់ចូលទី Real Madrid ធ្លាប់ទាត់ចូលទី Manchester United នោះគឺបាល់របស់គេអញ្ចឹងហើយទាត់ទៅបុកនឹងបង្គោលទីខាងឆ្វេងបុកហើយក៏ឡងចេញទៅវិញបាទទៅហើយមានឱកាសមួយទៀតគឺល្អដែរបាទសង្គ្រោះទៅដោយ Dumfries បាទឱកាសហ្នឹងគឺអូសទាញដាច់ហើយទាត់បន្លោះជើងអ្នកចាំទីហើយគឺ Dumfries គេនៅបាទផុតតែខ្សែបន្តិចគឺបាល់នឹងចូលហើយអញ្ចឹងគឺបាល់នឹងគឺអត់បានចូលទេហើយ Foden ក៏លេងយ៉ាងលេចធ្លោដែរបន្ទាប់ពីបាទមុននឹងការដូរចេញនាទីទី80បាទរំលឹកបន្តិចទៀតថាពេលដែលដូរចេញនាទីទី80 Foden និង Harry Kane បាទ Gareth Southgate ដែលសារព័ត៌មានជាច្រើននៅអង់គ្លេសបាននិយាយអំពី Ivan Toney ដែលគេទាត់បាល់ពេលនឹងទីអត់មើលហ្នឹងគឺសារព័ត៌មាននិយាយច្រើននៃសារអ្នកវិភាគអង់គ្លេសជាច្រើនទៀតបាននិយាយថា Toney អាចនឹងជំនួស Harry Kane ឬក៏នៅពេលណាឬមួយក៏អាចទម្លាក់ Harry Kane ឲ្យនៅបំរុងដាក់ Toney វិញព្រោះ Toney កំពុងតែលេងល្អអញ្ចឹងណាប៉ុន្តែអ្នកវិភាគមួយចំនួនក៏គេនិយាយថាมันអាចទេព្រោះ Kane គឺជាអ្នកនាំលេងជាគេហៅថា leader មួយរូបដែរអញ្ចឹងជាអ្នកដឹកនាំក្រុមកាប់តែនមួយរូបដ៏ល្អអញ្ចឹងมันអាចឯងហើយក៏ Harry Kane ចូលលេងតែយ៉ាងណាក៏ដោយគឺលោក Gareth Southgate គឺបដូរនេះគឺធ្វើឲ្យបងប្អូនគិតខុស
បាទ180ដឺក្រេមិនមែនដូរថនៃទេថនៃហ្នឹងបើសិនជាអត់ស៊ី90នាទីអាចដូរចូលនៅវគ្គថែមម៉ោងតែគាត់អត់ដូរនីតិ80ហ្នឹងដូរដាក់ Palmer ជាមួយនឹង Watkins មានអ្នកណាបាទ Palmer និង Watkins ដូរជំនួសបាទតាណាគ្នា Forden និង Hurricane ចេញនីតិទី90បាទនីតិទី90 Palmer បានបញ្ជូនឲ្យ Watkins Watkins ទាញពាំងខ្សែការពារទៀតបែរឲ្យក៏ទាត់បញ្ចូលទីនីតិទី90ហ្នឹងតែម្ដងបាទនេះហើយគឺជាការផ្លាស់ប្ដូរដ៏សំខាន់នឹងគេហៅថា super substitution របស់ Luke Red Saget ដែលបងប្អូនពេលខ្លះមើលមិនដឹងណាបាទបងប្អូនថាឲ្យតែដូរប្រយុទ្ធអាចនឹងដាក់ធនណែប៉ុន្តែពេលនេះគឺដូរខុស 100% គឺដាក់ Watkins ហើយ Watkins នឹងមួយខុំ Farmer គេបានលេងញឹកញាប់ហើយអញ្ចឹងការដូរទៅគឺធ្វើឲ្យការប្រែប្រួលហ្គេមហ្នឹងគឺ180ដឺក្រេដែរហើយយើងឃើញថានាទីវា70រហូតដល់បាទម្លំ85ហ្នឹងឃើញថាហូឡង់គេមានបាល់ក្រាន់បាល់មានឱកាសការតទីមានវ៉ាន់ដៃក៏បានឡើងទៅជួយតែតមានណាថានអាគេមានខ្សែប្រយុទ្ធផ្សេងទៀតកាពូអីក៏គេអូសមិនតែបាល់ដល់មុខទីអង់គ្លេសទេណាគាត់ណាអូសទៅគឺខ្សែការពាររារាំងអញ្ចឹងយប់មិញរឿងដែលល្អមួយទៀតអង់គ្លេសគឺបិទខូឌីកាពូជាប់បាទដូចខ្ញុំនិយាយក្នុង statement របស់ខ្ញុំអញ្ចឹងខូឌីកាពូវគ្គទី1បងប្អូនឃើញមានបាល់ចេញពីជើងគេដែលទាត់សម្ដៅទីអត់ទេចូលវគ្គទី2សឹងតែគ្មានបាល់ក្នុងការទាត់សម្ដៅទីយារុំដូចមើលមិនឃើញថាកន្លែងណាដែលខូឌីកាពូអាចទាត់សម្ដៅទីបាទ Jordan Pickford ដល់ទៅសោះបាទនេះហើយគឺចំណុចដែលលោក Gareth Southgate ដឹងអំពីកីឡាករ Holland ហើយបានបិទចិត្តតែម្ដងជាពិសេសគឺ45វិនាទីដំបូងសឹងតែបាត់តារាងដើមវគ្គទី2លេងក្រត់បាល់តែតម្លាក់រៀងទី7ជាងតម្លាក់ហើយវាបកបាទវាបកទៅគឺបានមកក្របចុងក្រោយហ្នឹងជ័យជំនះរបស់អង់គ្លេសយុគមិញនេះបានធ្វើឲ្យលោក Gareth Southgate មានទឹកមាត់បាទប្រៃឡើងវិញបន្ទាប់ពីដំបូងហ្នឹងគេគប់ដបទឹកសុទ្ធចូលផងគេគប់ដបប៊ីយ៉ាចូលផងគប់សម្ដៅគាត់ផងអ្នកគ្រប់គ្រងអង់គ្លេសណាលេងនឹងវគ្គចែកពូជាពិសេសពេលស្មើជាមួយនឹង Slovenia ហ្នឹងតែឥឡូវនេះគឺគាត់មានទឹកមាត់លីវវិញហើយជាទឹកមាត់ដល់ប្រៃវិញទៀតផងក្នុងនាមជា Manager បាទនាមជា Managerគឺតាំងពីឆ្នាំ2016មកគាត់ធ្វើបានល្អជាង manager ផ្សេងណាទាំងអស់បាទផ្សេងណាទាំងអស់ manager មុនលើកលែងតែឆ្នាំ1966ទេបាទក្រៅពីនោះគឺគាត់ជាគ្រូបង្វឹកដែលដឹកនាំអង់គ្លេសឡើងទៅវគ្គ knock out ច្រើនជាងគេទាំងអស់បូកជាមួយនឹង manager តាំង1966មកគឺមានបូក manager ទាំងអស់ហ្នឹងគឺអត់ឈ្នះគាត់ទេបាទគឺគាត់ដឹក one knock out ឥឡូវនេះគាត់ឡើងដល់វគ្គផ្ដាច់ព្រាត់ត្រឹមរយៈពេល3ឆ្នាំបាទ2021ដល់2024គាត់ដឹកនាំអង់គ្លេសឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ Eurosa ជាថ្មីទៀតបងប្អូនពិតជាអស្ចារ្យមួយរូបដែរបាទជាគ្រូអស្ចារ្យមួយរូបដែលបងប្អូនតែងតែរិះគន់ពីចង្វាក់លេងរបស់អង់គ្លេសប៉ុន្តែបងប្អូនឃើញនៅក្នុងការរិះគន់ហ្នឹងបងប្អូនអង់គ្លេសឡើងក្នុងការដឹកនាំរបស់គាត់ឡើងមកកាន់វគ្គពាក់ដាផ្ដាច់ព្រាត់ World Cup 2018បាទម្ដងដោយចាញ់ក្រូអាស៊ីហើយក្រូអាស៊ីឡើងទៅជួបបារាំងឃើញទេបាទ Nation League ឆ្នាំ2019ក៏គាត់បានលេខ3ដែរណាបាទលេងជម្រុះហូហែទៅបាទក៏បានលេខ3ដែរសម្រាប់ Nation League ឈ្នះបាល់ពេលទីលើស្វីសបាទរហូតដល់ឥឡូវនេះ2019ហើយ2021ឡើងដាច់ប្រត់ប៉ុន្តែគ្រាន់តែយូរ៉ូគឺចាញ់បាល់ពេលទីចាញ់ហ្នឹងគឺចាញ់ពេលទី50-50ជាមួយនឹងអ៊ីតាលីនាំមកអ៊ីតាលី1-0មុនទៀតប៉ុន្តែបាល់ចាញ់បាល់ពេលទីកាត់សេចក្តីទៅលើអ៊ីតាលីចឹងទៅ4-3ចឹងអ៊ីតាលីក៏លើកពានតែឥឡូវនេះមកជួបអេស្ប៉ាញវិញម្ដងហើយ
លោករ៉េកសាវីក៏បាននិយាយនឹងមានមោទកភាពសម្រាប់ក្រុមរបស់គាត់ដែរដែលគាត់មានកីឡាករដែលគេហៅថាលីកាកពុះពេញទៅដោយសក្តានុពលនិងមានសមត្ថភាពហើយក្នុងការដឹកនាំរបស់គាត់ពិតជាសំណាងអញ្ចឹងគាត់អាចនាំក្រុមឡើងមកកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់បើនិយាយពីផ្ដាច់ព្រាត់របស់គាត់បើសរុបទៅបើយើងមិនគិតផ្ដាច់ព្រាត់គឺឡើង4ដងក្នុងរយៈពេលដែលគាត់កាន់ហ្នឹងណាបាទ Nation League ផងWorld Cup ផងយូរ៉ូ2ដងទៀតហើយបើគិតវគ្គផ្ដាច់ព្រាត់វិញយូរ៉ូនេះគឺឡើងដល់2ដងអញ្ចឹងគឺគាត់ចូលជាគ្រូមួយដែលគួរឲ្យគាត់សង្កល់ដែរដែលបងប្អូនអាចមើលនឹងភ្នែកមិនឃើញទេហើយមួយវិញទៀតកំណត់តាមផ្សេងទៀតដែលអង់គ្លេសធ្វើបានល្អគឺការវាយបកវគ្គ knock out នេះគឺទាំង3ប្រកួតតែម្ដង Slovakia ក៏វាយបកហើយយកឈ្នះចុងម៉ោងហើយមកប៉ះស្វីសគេស៊ីមុនហើយក៏សាការវាយបកហើយក៏ពេលនៅទីឈ្នះមកប៉ះហើយលើនេះប៉ះហូឡង់ស៊ីមុនហើយបាទនាទីទី7មកវាយបកសកាត់ពេញតារាងហើយយកឈ្នះចុងម៉ោងទៀតបាទអញ្ចឹងគឺវាយបក3ប្រកួតជាប់គ្នាបាទសម្រាប់អង់គ្លេសក៏ជារឿងមួយដ៏កម្រដែរហើយមួយក្របរបស់វ៉ាត់គីនបាននិយាយថាក្នុងចិត្តរបស់គេក្នុងអារម្មណ៍របស់គេហើយគេទទួលមែនអនុម័តកាវយុគមិញហ្នឹងគឺគេហៅថារំជើបរំជួលមែនតើដែលមិននឹកស្មានថាគេនឹងទទួលបានឱកាសលេងឲ្យជម្រើសជាតិអង់គ្លេសនៅក្នុងពានរង្វាន់យូរ៉ូនេះទេពីព្រោះថាពូពេញទៅដោយកីឡាករល្អល្អច្រើនហើយគេក៏បានសម្រក់ទឹកភ្នែកបាទអួលដើមកចំពោះដែលក្របបាល់យុគមិញហើយខ្លាយទៅជាកីឡាករល្អប្រចាំបាទការប្រកួតបាទអញ្ចឹងជម្រើសអង់គ្លេសប៉ះនឹងអេស្ប៉ាញបងប្អូនដឹងហើយគឺការផ្លាស់ប្ដូររបស់លោករ៉េសាវ៉េតគឺមានច្រើនបែបច្រើនស្ថានណាស់ហើយតសើរខ្សែបំរើពីររូបដែលលេងល្អនឹងគៀបនៅតំបន់កដាលមានអ៊ីក្លែនរ៉ៃជាមួយនឹងកប៊ីម៉ៃណូបើនិយាយពីកប៊ីម៉ៃណូនេះណាបងប្អូនណាគឺលើកទី1ក៏ដាក់អេលិចសាន់ដឺអាណូលេងនេះប៉ុន្តែបន្តមកទៀតដាក់មួយខាលាកើរបស់ Chelsea នេះតែលេងមិនសូវត្រូវជាមួយនឹង Declan Rice ដល់ពេលដាក់ Gobbi Mino ទៅគឺថាបើគៀប press ឡើងបញ្ជូនឡើងទាត់ទីអីគឺ pass accuracy របស់គាត់បាទភាពត្រឹមត្រូវភាពល្អឥតខ្ចោះនៃការបញ្ជូនបាល់របស់គាត់គឺថាសឹងថា 100% ឯងបាទ 100% ឯងតាំងពីលេងមកសម្រាប់ Gobbi Mino ហើយនឹងការដេញបាល់និងឈូសបាល់ចេញបាទ take call គឺតដើមបាល់ចេញពីគូប្រកួតអីគឺខាគាត់មកកំ play ហ្មងជាមួយនឹង Declan Rice ហ្នឹងអញ្ចឹងចង់គឺថាវគ្គផ្ដាច់ព្រាត់ក៏អេស្ប៉ាញមិនងាយនឹងធ្វើអង់គ្លេសបែកស្រួលបួលដែរណាពួកអង់គ្លេសដឹងស្រាប់ហើយខ្ញុំធ្លាប់និយាយកន្លងមកហើយពួកបើសិនជាប៉ះក្រុមខ្លាំងខ្លាំងគេអាចលេងការពារហើយវាបកក៏អេស្ប៉ាញយើងបាក់ដែរបាទហើយកីឡាករអង់គ្លេសប្រកបដោយគុណភាពមិនចាញ់ក្រុមអេស្ប៉ាញប្រមាណដែរបាទអញ្ចឹងរងចាំម៉ោង2រំលងទៀតថ្ងៃអាទិត្យឈានចូលថ្ងៃច័ន្ទទី14បាទខែកក្កដានេះយើងចាំមើលថាតើអេស្ប៉ាញឈ្នះម្ដងទៀតអេស្ប៉ាញនឹងមានកំណត់ត្រាល្អបំផុតជាងគេនៅពានរង្វាន់យូរ៉ូដោយឈ្នះ4ដងហើយបើសិនជាអង់គ្លេសឈ្នះអង់គ្លេសក៏មានកំណត់ត្រាល្អបំផុតមួយដែរដែលអង់គ្លេសឡើងវគ្គផ្ដាច់ព្រាត់2ដងហើយឈ្នះពានហើយខ្លាចជាក្រុមដែលដំបូងមិនដែលឈ្នះពានយូរ៉ូខ្លោះយូរ៉ូសោះមកឈ្នះពាននៅឆ្នាំនេះបាទអរគុណបងប្អូនបាទជម្រាបលាច្រើនច្រើនហើយវែងបន្តិចហើយបាទខ្ញុំចង់និយាយច្រើនជាងនឹងទៀតតែចាំវិ